ជំរាបផងមួយមក All right Come on Let's go ទាំងអស់គ្នា Okay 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 ជិញពី Rolls Royce អត់មានកន្លែងចតចូលទៅលេង Casino ចាប់ទូចេកផតមានស្រីតាមដេញស្រីតាមថតសំណេះសំណាលគ្នាថាតា Hot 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 មានទំនួលត្រូវទទួលខ្ញុំមិនតូតតន់មិនចេះនឹងលោកលន់តែខ្ញុំវិញនឹងយកទុនពីបាតតែទៅទេឥឡូវដល់មានទុនតំណែងជា CEO នៃប្រធានក្រុមហ៊ុនប្រសិទ្ធពរជ័យដោយលោកសូតមុនអរគុណដល់អ្នកមកដែលតែងតែបានទទួលបំរុងអរគុណដល់លោកប៉ាដែលតែបង្រៀនសម្រាប់ប្រងអរគុណដល់ឆ្នាំថ្មីធ្វើឲ្យខ្ញុំនេះមានរីអុន I'm the leader with the passion I'm the main តូចតែធ្វើ reaction I'm the boy that gets shit that get mention AENG នឹងណាគេរត់តែក្អួតសិនអមួយនឹងណាគេអានឹងដូចមិនទេមានស្គាល់វាឯងគុំជិះស្ដីបិកមិនតន់ឆ្នៃជ្រុននៅលើដីមានណាគេអើពើហើយគេលោកលីសន្តិចានខ្លួនឯងវ័យ23ទិញផ្ទះឲ្យម៉ាក់មើលថាខ្លួនជោគជ័យ Flow ដោយ Valentino Real rap no silico ទៅផ្សំហូតដៃលោ Let me take aNow you gotta follow Then just play some more You'll be much nice You just know Joe Go go Never ever Say no Come back and choke you down My head to die Do you know bro Chọn cho ta lên casino Chạp tu check port Mình say tam đánh Say tam thọtអ្នកសំណាក់គ្នាថាតា hot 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 មានទំនួលត្រូវទទួលខ្ញុំមិនតូតតន់មិនចេះនឹងលោកលន់តែខ្ញុំវិញនឹងយកទុនពីបាតតែទៅទេឥឡូវដល់មានទុនតំណែងជា CEO នៃឧបមាថាតោះណាគេជាណាគេខ្លះជាជាងវត្តឧបមាថាទាំងអស់គ្នាតោះទាំងអស់គ្នា1 2អីអាអីអ៊ូអ៊ីឧបមាថាខ្ញុំមាន100ដុល្លារខ្ញុំនៅផ្ទះ villa ឧបមាថាខ្ញុំមិនមានក៏ចេះឧបមានេះពិសេសឧបមាថាអត់ស៊ីបាយក៏រស់ឧបមានេះបោកខួរឧបមាថាតែឧបមាថាតែឧបមាថាហើយចង់ឧបមាថាឧបមាថាកើតមកជាសេដ្ឋីខ្លាចតែជាកវីឧបមាថាពេលអាយុពេញវ័យអ្នកនឹងបានជោគជ័យឧបមាថាមនុស្សយើងមិនចេះឆ្លោះគិតដូចជាអ្នកពោះឧបមាថាតែឧបមាថាតែឧបមាថាហើយចង់ឧបមាថាឧបមាថាអ្នកខ្លាចតែជាមានឧបមាអ្នកចេះដោយមិនមានឧបមានេះវាមិនដែរនឹងមានឧបមានេះចេះតែបំពេញឧបមានេះឧបមានោះឧបមាអ្នកឧបមានោះឧបមាជីមកទាំងអស់ឧបមាត្រូវវាមិនໃດឧបមានេះវាដូចជាខោមិនដែរនឹងមានណាគេឧបមាចេះចង់វាមិនដែរនឹងធ្វើទៅវាវិជ្ជាមកស្រកប្រោះឧបមាថា I'm gonna be the boss yeah ឧបមានេះមិនទៅដូចជាមិនខោឧបមា call from USA ឧបមាទេមកក្នុងយោសពឧបមាថាកុំដេកយូរពេកកុំស្រមៃពេកប្រយ័ត្នតែខ្វាច់សង្កត់អូខេឥឡូវឧបមាតឧបមាហើយ You ready? E-R-E-O-E ឧបមាថាខ្ញុំមានលុយដុល្លារខ្ញុំនៅផ្ទះ villa ឧបមាថាខ្ញុំមិនមានក៏ចេះឧបមានេះពិសេសឧបមាថាអត់ស៊ីបាយក៏រស់ឧបមានេះបោកខួរឧបមាថាតែឧបមាថាជាតែឧបមា
ាថាហើយចង់ឧបមាថាឧបមាថាកើតមកជាសេដ្ឋីខ្លាចទៅជាកវីឧបមាថាពេលអាយុពេញវ័យអ្នកនឹងបានជោគជ័យឧបមាថាទោះយើងមិនចេះឆ្លោះគិតដូចជាអ្នកពូឧបមាថាឧបមាថាឧបមាថាហើយចង់ឧបមាថា I'm building different like the guy for the way make it happen all we do that some neck and farm me grow straight a low តែមិនចេះជួយជាអ្នកសិល្បៈឬចង្វាក់ឬ play តែអ្នកក៏គេថាហើយតែអ្នកក៏គេចេះអ្នកឯងក៏ពុទ្ធសោកខ្ញុំក៏ពុទ្ធគេពេកក៏ពុទ្ធដាក់លុយនៅក្នុង MBA លើកដៃឡើង robot asela hey Obama what you trying to do Obama you will never stop Obama អ្នកចេះប៉ិនប្រសប់ Obama នេះគឺប៉ិនប្រកបឧបមាអ្នកចេះខំប្រឹងរកឧបមាតខ្លាចជាអ្នកមានឧបមានោះខ្លាចទៅជាញៀនបងរៀនឲ្យស្អប់ឧបមាថាខ្ញុំខ្លាចទៅជាអុកញ៉ាឧបមាទៀតថាខ្លាចជាសេដ្ឋីឧបមាថាបត់នេះកំពុងតែល្បីលោកជាជ័យសេរីអស់សួស្តីហាអឺ